បាទក៏សូមអនុញ្ញាតគ្រប់ជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេងនៅឆ្នោតវៀតណាមដែលហៅថាឆ្នោតយួនណាពុកម៉ែបងប្អូនចឹងថ្ងៃនេះដែលវិលមកកាន់ការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃទី15ខែ12 2025ទៀតហើយចឹងមុននឹងឈានចូលទៅដល់ការឲ្យតម្រុយឆ្នោតក៏សូមពុកម៉ែបងប្អូនដែលបានតាមដានទស្សនានៅលទ្ធផលឆ្នោតអធិស្ឋានពុកម៉ែបងប្អូនតាមដាននៅតម្រុយឆ្នោតក៏សូមជួបសូមចាត់ពុកម៉ែបងប្អូនជួយចុច like ក៏ដូចជាចុចជាវឲ្យ admin ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តក៏ដូចជាងាយស្រួលដល់ពុកម៉ែបងប្អូនក្នុងការតាមដាននៅតម្រុយឆ្នោតប្រចាំថ្ងៃនៅលើ channel ឃ្លាំងឆ្នោតមួយរបស់ admin បាទអញ្ចឹងកុំឲ្យខាត់ពេលពុកម៉ែបងប្អូនយូរអញ្ចឹងយើងទៅតាមដាននៅតម្រុយឆ្នោតម្សិលមិញផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលម៉ោង4និងម៉ោង6កាលពីម្សិលមិញទាំងអស់គ្នាអញ្ចឹងសម្រាប់ពីម្សិលមិញ admin ឲ្យពីលេខ35 39 62 74ហើយសម្រាប់3លេខ admin ឲ្យ345គុណនិង769គុណហើយសម្រាប់លេខអស់ admin ឲ្យ30និង60ចឹងយើងទៅមើលនៅលទ្ធផលកាលពីម៉ោង4ទាំងអស់គ្នាចឹងសម្រាប់ម៉ោង4ម្សិលមិញប៉ុស A 2លេខ69 3លេខ359សម្រាប់ប៉ុសហូ2លេខ89និង3លេខ761សម្រាប់ប៉ុស B 2លេខ63និង3លេខ164ហើយសម្រាប់ប៉ុស C 2លេខ64 3លេខ631ហើយសម្រាប់ប៉ុស D 2លេខ64និង3លេខ316អូខេពុកម៉ែបងប្អូនយើងចឹងយើងឃើញថាតម្រុយកាលពីម្សិលមិញ admin ឲ្យខ្ទង់30 35 39គឺយើងអាចបានចូលទេណាពុកម៉ែបងប្អូនយើងហើយ64 74ក៏បានចូលដែរចឹង64 admin ឲ្យ62ចេញ63ឲ្យ74ចេញ64ណាសម្រាប់លេខត្រង់តែយើងមិនថ្មីទេពុកម៉ែបងប្អូនយើងបានចូលខ្ទង់អស់ដែរចឹងបើសិនជាពុកម៉ែបងប្អូនបានចូលអស់ខ្ទង់6បានស្រឡាញ់ខ្ទង់6យកអស់ដូចជាបាន1 2 3 4ប៉ុសយើងចូលបានទាំង4ប៉ុសតែម្ដងបានពុកម៉ែបងប្អូនយើងអត់តែប៉ុសហូទេណាពុកម៉ែបងប្អូនអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានចូលទាំងអស់គ្នាសម្រាប់ម៉ោង4សម្រាប់ម៉ោង4នេះណាពុកម៉ែបងប្អូនសម្រាប់ម៉ោង4កាលពីម្សិលមិញចឹងបើសិនជាពុកម៉ែបងប្អូនបានចូលក៏សូមពុកម៉ែបងប្អូនជួយ comment នៅក្នុងវីដេអូតម្រុយថ្ងៃថ្មីថ្ងៃទី15ឲ្យ admin បានដឹងផងថាបានចូលណាព្រោះចេញខ្ទង់6ទាំងអស់ចឹងបើសិនជាពុកម៉ែបងប្អូនបានចូលណាកុំភ្លេច comment ឲ្យ admin បានដឹងម្នាក់មួយផងណាអូខេចឹងយើងកុំឲ្យខាត់ពេលយើងទៅផ្ទៀងផ្ទាត់នៅម៉ោង6បន្តទៀតណាពុកម៉ែបងប្អូនអូខេសម្រាប់ម៉ោង6ណាប៉ុស A 2លេខ66 58 31និង76 76ហើយសម្រាប់លេខធំ3លេខ962 614ហើយនិង8 98ហើយសម្រាប់ប៉ុស B 2លេខ56 3លេខ9 68ហើយសម្រាប់ប៉ុស C 2លេខ68និង3លេខ569ហើយសម្រាប់ប៉ុស D 2លេខ58និង3លេខ696យើងឃើញថាសម្រាប់3លេខយើងអាចបានចូលទេយើងឆាស់តែមួយលេខអញ្ចឹងយើងបានចូលបាន66ប៉ុស A 1ប៉ុសបើសិនពុកម៉ែបងប្អូនបានលេងគុណហើយយើងបានចូលនេះ66 67ពុកម៉ែបងប្អូនអស់ឲ្យគុណណាចឹង admin ឲ្យ74មកចេញ76សម្រាប់លេខត្រង់អូខេហើយយើងបានចូលខ្ទង់30មួយទៀតបាទអូថ្ងៃនេះថ្ងៃ14បាទគឺ admin ឲ្យចំច្រើនតែមិនឲ្យចំអធិស្ឋានពុកម៉ែបងប្អូនយើង admin ឲ្យបានចូលច្រើនណាពុកម៉ែបងប្អូន ចឹងបានទាំងខ្ទង់30ផងសម្រាប់ម៉ោង6នេះណាបើខ្ទង់អស់យើងអាចបានចូលលេខត្រង់ទេយើងបានចូលអាខ្ទង់អស់ហើយសម្រាប់ប៉ុស្តិ៍ B យើងបាន68មួយទៀតណាពុកម៉ែបងប្អូនយើងបាន68មួយទៀត OK ហើយសម្រាប់3លេខយើងឆាស់តែមួយលេខទេពុកម៉ែបងប្អូនយើងដូចជា968 admin ឲ្យ769បាទខុសលេខ7បន្តិចបាទដូចជាម៉ោង4ដូចជាមានឆាស់មួយលេខដែរណាពុកម៉ែបងប្អូនយើង OK អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានតាមដានហើយឃើញថាតម្រុយ admin ដូចជាច្បាស់ដែរអញ្ចឹងណាសឹងគ្រប់វេនណាពុកម៉ែបងប្អូនយើងមិនសឹងគ្រប់វិញគឺចូលទាំងគ្រប់វេនតែម្ដងបាទហើយចូលសឹងគ្រប់ប៉ុស្តិ៍អធិស្ឋានណាមុននឹង OK តោះយើងចូលទៅតម្រុយថ្ងៃថ្មីតែម្ដងទៅណាអញ្ចឹងមុននឹងឈានចូលដល់តម្រុយថ្ងៃថ្មីក៏នៅតែសូមចិត្តពុកម៉ែបងប្អូនក៏ជួយចុច like ក៏ដូចជាចុចជាវឲ្យ admin ម្នាក់មួយផងដើម្បីងាយស្រួលពុកម៉ែបងប្អូនតាមដាននៅតម្រុយណាក៏ដូចជាតិចទៀតហ្នឹង admin នឹងធ្វើការ live ឲ្យតែពុកម៉ែបងប្អូនបានចុច subscribe ច្រើនទៅ admin នឹងធ្វើការ live ទៅងាយស្រួលឲ្យពុកម៉ែបងប្អូនយើងហ្នឹងតាមដាននៅលទ្ធផលឆ្នោត OK តោះចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនយូរចឹង admin ក៏សូមឲ្យនៅតម្រុយឆ្នោត2លេខតែម្ដងហើយសម្រាប់2លេខ admin ឲ្យ4ខ្ទង់ដូចរាល់ដងចឹងណាពុកម៉ែបងប្អូនយើងចឹង admin ឲ្យ42 46ហើយសម្រាប់42ពុកម៉ែបងប្អូនលេងលើក្រោមទៅណាលេងលើក្រោមហើយសម្រាប់46ពុកម៉ែបងប្អូនលេងគុណ46 64ហើយសម្រាប់បន្តទៀតគឺ73លេងលើក្រោមដូចគ្នាពុកម៉ែបងប្អូន74 72ហើយនឹង85ណាពុកម៉ែបងប្អូន85ពុកម៉ែបងប្អូនអាចលេងគុណបាន OK តើយើងបន្តទៅលេខធំទៀតពុកម៉ែបងប្អូនយើង OK សម្រាប់លេខធំ admin ឲ្យ243គុណហើយនឹង786គុណណាពុកម៉ែបងប្អូនអញ្ចឹងសុទ្ធតែលេខមើលទៅសុទ្ធតែលេខល្អណាសុទ្ធតែលេខល្អលេខពិសេសណាពុកម៉ែបងប្អូនលេខ switch តាមគ្នាស្អិតគ្នាឡើងរដិណាពុកម៉ែបងប្អូន OK តើយើងតទៅលេខតម្រុយលេខអស់តែម្ដងបាទអញ្ចឹង admin ឲ្យទៀតបាទសម្រាប់លេខអស់មាន2ខ្ទង់ admin ឲ្យអស់ខ្ទង់40និងអស់ខ្ទង់7ណាអាយ៉ាជាស្រ័យណាពុកម៉ែបងប្អូនអញ្ចឹង admin ឲ្យខ្ទង់7អញ្ចឹងសម្រាប់តម្រុយថ្ងៃទី15 admin មានប៉ុណ្ណេះជូនពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនដែលបានតាមដានទស្សនាក៏សូមចិត្តពុកម៉ែបងប្អូនក៏ជួយចុច like ហើយ admin ម្នាក់មួយផង admin ត្រូវការកម្លាំងចិត្តតែមេដៃមេជើងទេណាពុកម៉ែបងប្អូនយើងអញ្ចឹងក៏សូមចុងក្រោយពុកម៉ែបងប្អូនដែលស្រឡាញ់និងពេញចិត្តនៅតម្រុយឆ្នោតដែលគិតថាជាតម្រុយលេខសំណាងសម្រាប់ពុកម៉ែបងប្អូននៅថ្ងៃទី15%ខ្ពស់នៃការស្រឡាញ់ក៏សូមពុកម៉ែបងប្អូនយកទៅផ្សងសំណាងហើយពេលដែលត្រូវកុំភ្លេចជួយ comment នៅលើវីដេអូ admin ម្នាក់មួយផងណាអរគុណហើយក៏ជូនពរពុកម៉ែបងប្អូនយកលេខសំណាងទៅផ្សងសំណាងហើយចូលទាំងអស់គ្នាត្រូវទាំងអស់គ្នាណាពុកម៉ែបងប្អូនហើយក៏សូមពុកម៉ែបងប្អូនជូនពរឲ្យពុកម៉ែបងប្អូនរកទទួលទានមានបានទៅណាមកណាប្រកបដោយសុខសុវត្ថិភាពអញ្ចឹងពី admin ក៏សូមគោរពលាជួបគ្នានៅវីដេអូតម្រុយថ្ងៃស្អែកបន្តទៀតបាទសូមអរគុណ។